ការងើបឡើងនៃសហគមន៍ BRICS និងរបបថ្មីនៃសណ្ដាប់ធ្នាប់ពិភពលោកក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយនេះសង្វៀននយោបាយនិងសេដ្ឋកិច្ចពិភពលោកបានកំពុងផ្លាស់ប្ដូររូបរាងយ៉ាងលឿនការបង្កើតនិងការពង្រីកខ្លួននៃសហគមន៍ BRICS មិនមែនគ្រាន់តែជាការជួបជុំនៃក្រុមប្រទេសដែលមានសេដ្ឋកិច្ចលេចធ្លោប៉ុណ្ណោះទេប៉ុន្តែវាគឺជាសញ្ញានៃការស្វែងរកតុល្យភាពអំណាចថ្មីនៅក្នុងពិភពលោកដែលមានពូលច្រើន BRICS តំណាងឲ្យជាង 40% នៃប្រជាជននៅលើសកលលោកនិងជិត 30% នៃផលិតផលក្នុងស្រុកសរុបរបស់ពិភពលោកកម្លាំងចលករនេះបានធ្វើឲ្យក្រុមនេះក្លាយជាដៃគូប្រកួតប្រជែងដ៏ស្រួចស្រាលជាមួយក្រុមប្រទេស G7 ការបង្កើតធនាគារអភិវឌ្ឍថ្មីគឺជាជំហានយុទ្ធសាស្ត្រមួយដើម្បីផ្ដល់ជំរើសហិរញ្ញប្បទានដល់ប្រទេសកំពុងអភិវឌ្ឍដោយមិនចាំបាច់ពឹងផ្អែកទាំងស្រុងលើលក្ខខណ្ឌដ៏តឹងរ៉ឹងនៃស្ថាប័នហិរញ្ញវត្ថុប្រចាំប្រទេសដូចជា IMF ឬធនាគារពិភពលោកចំណុចដែលគួរឲ្យចាប់អារម្មណ៍បំផុតមួយនៃការវិវត្តរបស់ BRICS គឺកិច្ចខិតខំប្រឹងប្រែងក្នុងការកាត់បន្ថយការពឹងផ្អែកលើប្រាក់ដុល្លារអាមេរិកក្នុងពាណិជ្ជកម្មអន្តរជាតិតាមរយៈការជំរុញការទូទាត់ជាប្រាក់រៀលអឺរ៉ូបរូពីយួនឬប្រាក់រង់និងការសិក្សាអំពីការបង្កើតរូបិយប័ណ្ណរួម BRICS កំពុងព្យាយាមការពារខ្លួនពីផលប៉ះពាល់នៃទណ្ឌកម្មសេដ្ឋកិច្ចនិងអស្ថិរភាពរូបិយប័ណ្ណបរទេសការសម្រេចចិត្តទទួលសមាជិកថ្មីបន្ថែមទៀតដូចជាអេស៊ីបអេយ៉ូពីអ៊ីរ៉ង់និងអារ៉ាប់រួមបានបញ្ជាក់ថា BRICS លែងគ្រាន់តែជាក្លឹបសេដ្ឋកិច្ចទៀតហើយប៉ុន្តែវាคล้ายជាសម្លេងនៃបណ្ដាប្រទេសខាងត្បូងក្រុមនេះផ្ដល់វេទិកាដល់ប្រទេសដែលយល់ថាសណ្ដាប់ធ្នាប់អន្តរជាតិបច្ចុប្បន្នមិនបានផ្ដល់យុត្តិធម៌ឬមិនបានឆ្លុះបញ្ចាំងពីតម្រូវការជាក់ស្ដែងរបស់ពួកគេទោះជាយ៉ាងណាមាគ៌ារបស់ BRICS មិនមែនរលូនទាំងស្រុងនោះទេភាពខុសគ្នាខាងប្រព័ន្ធនយោបាយចំនួនព្រំដែនដូចជាចិននិងឥណ្ឌានិងផលប្រយោជន៍សេដ្ឋកិច្ចផ្សេងៗគ្នារវាងសមាជិកនីមួយៗនៅតែជាឧបសគ្គដល់ការឯកភាពគ្នាជាធ្លុងមួយសរុបរួមមកការបង្កើតនិងការពង្រីកសហគមន៍ BRICS គឺជាការឆ្លុះបញ្ចាំងពីការចង់បានពិភពលោកមួយដែលមានសមធម៌និងបរិយាបន្នជាងមុនវាមិនមែនជាការប្រកាសសង្គ្រាមសេដ្ឋកិច្ចជាមួយបច្ចឹមលោកនោះទេប៉ុន្តែវាគឺជាការរំលឹកថាសក្តានុពលនៃការគ្រប់គ្រងពិភពលោកដោយពោលតែមួយបានឈានដល់ទីបញ្ចប់ហើយសហការគ្នារវាងបណ្ដាប្រទេសកំពុងអភិវឌ្ឍនឹងក្លាយជាកម្លាំងចលករថ្មីក្នុងការកំណត់វាសនាពិភពលោកនៅសតវត្សទី21នេះ